General sentences prayuk tu teu. My father reads one book every week. ឪពុករបស់ខ្ញុំអានសៀវភៅមួយក្បាលរៀងរាល់សប្តាហ៍. My mother spends a day at the seaside. ម្តាយរបស់ខ្ញុំចំណាយពេលមួយថ្ងៃនៅមាត់សមុទ្រ. My sister likes all the programs on TV.អូនស្រីរបស់ខ្ញុំចូលចិត្តកម្មវិធីទាំងអស់នៅតាមទូរទស្សន៍.